តម្រូវការការផ្គត់ផ្គង់និងតម្រូវការតម្រូវការច្រើនការផ្គត់ផ្គង់អត់គ្រប់គ្រាន់យ៉ាងម៉េចដែរបាទថ្លៃហ្នឹងមួយបើខ្សត់យើងនិយាយថាខ្សត់ហ្នឹងមនុស្សត្រូវការច្រើនតើនេះជាចំណុចអ្នកណាឆាប់យល់អាហ្នឹងគឺយល់ព័ន្ធខ្វាយដែលនៅភ្នំពេញ79ឲ្យទៅទេយកមកអត់មាននឹងនៅសរព្រៃកន្លែងខ្លះដល់ពេលតម្រូវការមនុស្សបុកមកនៅក្នុងភ្នំពេញច្រើនឡើងរៀងរាល់ឆ្នាំកូនមករៀនកូនមកអីមករស់ស៊ីមកអីចឹងចិត្តបែរនៅភ្នំពេញមិនដែរបាទខ្លៃហ៎ខ្លៃកន្លែងខ្លះមករ៉េដល់1000កន្លែងខ្លះ3000មួយរ៉េដីសោះបងរ៉េតមើលដែរបងរ៉េតមករ៉េណាបងរ៉េតពុំមើលដែរដល់ទេបាទដោយសារតម្រូវការច្រើនទើបដីឡើងថ្លៃបាទនេះមើលឃើញឱកាសនេះដូចគ្នាយើងកំពុងតែមើលឱកាសមើលឃើញឱកាសមួយទៀតនេះគាត់មើលឃើញឱកាសហ្នឹងគាត់យកលុយ27ដុល្លារទៅទិញ Bitcoin ទុកហ្នឹងឃើញបាទសូមមាន1ឬមួយក៏400លុយ3ឆ្នាំក្រោយមកហ្មង1203អា1200មកលក់ចេញវិញបាន800000ដុល្លារអានេះណាមានន័យថាទិញមហាសែនថោកលក់ចំណេញមហាសែនចំណេញហ៎លក់មហាសែនថ្លៃកាលពី79ទិញមករ៉េមកកាត់ដីឆ្នាំ2013មករ៉េដល់1200ដុល្លារថ្លៃជាតិមានបានអត់បាទតែការ79អ៊ីនធឺណិតអត់ដើរដល់យូរមិនពងឡាយដើរដល់អ៊ីនធឺណិតបើបាយស៊ីបានតិចតែអត់ដើរបងដីបើបាយស៊ីមែនតើហ៎ហ៎ណាមិនជោគជ័យមើលឃើញថាជាបញ្ហាជំនឿចិត្តឡាវេសគាត់ថាមើលឃើញនេះជាឱកាសអ្នកជោគជ័យមើលឃើញឱកាសហើយអ្នកបរាជ័យមើលឃើញថាបញ្ហាយល់បាទអញ្ចឹងរៀនមើលឃើញជោគជ័យអញ្ចឹងហើយគាត់ទិញគាត់មកទៅលក់វិញគាត់ដកទូ ATM ចាយបាទ800000ជិះហើយក្រោយមកទៀតល្បីមានហ្គេមគាត់និយាយលុយដែរយឺតនឹងមានផលប្រយោជន៍ដល់សេដ្ឋកិច្ចពិភពលោកព្រោះពិភពលោកនេះទីទៀតគេឡើងប្រើលុយក្រដាស់ហើយដាក់គេឡើងប្រើលុយក្រដាស់ហើយហេតុអីលុយក្រដាស់ប្រើសម្រាប់ទី3ដាក់ទៅគឺជាទៅទីទីលុយអេឡិចត្រូនិកអត់ត្រូវការភាគទី3ទេរវាងអ្នកលក់និងអ្នកទិញតែប៉ុណ្ណោះបញ្ជូនឆ្វាច់ចូលដល់កណន័យរបស់គាត់មានមិនថាគាត់នៅកន្លែងណាមិនថាគាត់នៅប្រទេសណាទេមិនចាំបាច់ឆ្លងកាត់ប្រព័ន្ធធនាគារបាទព្រៀបបែបដូចជាយើងផ្ញើលុយតាមវិញអញ្ចឹងយើងយកលុយទៅទិញលេខកូដ500ឲ្យវិញចំណេញរៀលប្រាក់កាក់យើងបានលេខកូដមកឲ្យអ្នកនោះយកទៅលក់យកលុយវិញបាន500ដុល្លារមកវិញបាទណានេះគឺប្រើបច្ចេកវិទ្យាអេឡិចត្រូនិកបន្តិចទៀតទូរស័ព្ទมันចាប់បាច់កាន់ពាក់ដូចកងដៃហ្នឹងងើបពីទឹកមកមានគីរ៉ូទឺតទឺតឲ្យសញ្ញាឃើញមាន platform នៅហ្នឹងនៅលើស្បែកចុចទឹកអាចនិយាយបានបច្ចេកវិទ្យាប្រើភ្លើងទៅមកស្អីក៏ប្រើភ្លើងនៃអេឡិចត្រូនខ្លួនយើងសឹកតែអេឡិចត្រូនគិតថាខ្លួនឯងអត់មានអេឡិចត្រូនកាន់ភ្លើងពីមើលឆាប់ត្រឹកមកចឹងនេះយើងស្ដាប់មើលពីតាមតាមមហាសេដ្ឋីសំដីសេដ្ឋីគឺជាសំដីមាសបាទណាបើយើងអត់ចាប់យកឱកាសហ្នឹងសេដ្ឋីក៏ប្រាប់ដែរលុយអេឡិចត្រូនិក
นึ่งช่วยเอาปิพุทโลกเรียนตำนานกาเสร็จกันเนาะโลกเป็นปิพุทโลกกินแรงโยนด้วยกระดาษบันทึกที่พิทักษ์กินตุกในขนมตุ้งสับใบมาเรียนปีเรียนใบเรียนกินตุกเรียนครัวมูมาลงเสริมใจอ๋ออ๋อไอ้เด้อจะแม่เทียนเอาที่ห่อจังอักเนียนอาเล่บ้านเส้นตะเนียนเทียนตะเนียนเทียนมุดดวงมีอาละมันลงตะเนียนเทียนที่พี่รบกระต่อตัวเองเจ้าบุปราชุสักอาจมีในนั้นเอาเลยตัวตัวเองเนียนสวัสดิ์เพียรกรอนแต่ปัจจุบันนี้ยังอัตวันสว่างกรุ๊ปนี้อัตวันสว่างนองเดือดหนึ่งโดยเคลียร์หนึ่งกรุ๊ปนี้งานโดยวิ่งตะบงอัตวันสว่างแหละตะบงเยอะอัตวันสว่างเนี่ยจะเอายืนตะติงงานโดยคลายวิ่งเบาคลายวิ่งกระหอบคลายลุยนึกอัตวันเนี่ยมาจากเนี่ยเนี่ยเดี๋ยวเถิดๆงานเนี่ยเนาะแต่ปัจจุบันมีแต่นามมุ้ยแต่ดังเคยทำวิ่งเบาเด็กนี่นะอาเป้น่ะรูปวิ่งเจสิบากันวิ่งเจสิบากันเบาเจสิบากันคือเกี่ยวกับราสิบากันออกกันแต่หมอเกี่ยวกันแต่จำเนงรูปอัตชนกันแต่เบียนสมบุกตกจัดตอนนั้นแล้วบอโรซีเคคือประจุโคตรตะวินตะบ้าบานลุยอันนั้นคือเกียรติสวัสดิ์การให้ดังนั้นสิ่งนี้วิ่งเชื่อโอกาสเชื่อตำแหน่งการตั้งตัวบิตคอยน์ก็ลองแต่นี้คือเบียร์อู้เติร์ดทายอันแล้วจะมาส่งหายเบอร์ประเนี่ยประมิ้งประเปอร์ร้อยเอโร่จะอันแล้วประมาณมีการเป็นตาประมาณเมาเนี่ยตาบิตคอยน์ประมาณแบบยังเมื่อแจกสตางค์ในขนมเว็บไซต์มวยนี้คือ www.24k.me เนี่ยคือที่เว็บไซต์มวยเนี่ยบัตรลุ่ม24 hours ลุ่มที่เออโรลุ่มที่ดอลลาร์ลุ่มที่ perfect money เนี่ยปรับไม่เพียงบาทเอากรมการเงินบาทลุกสริ้นปิดปรับปรับไปร้อยไอ้เล่าวิจารณ์มาผมว่าร้อยใจไปจำเงินในทางนี้แปลกด้วยบางส่วนเดียวตัดได้ตัดได้นี่อัตแมนเจียจะสไตล์ทีมชาติอันนี้คือโดนล็อกเป็นนิจการปีครบลงแต่พวกเออโรยนี่ลายกำลังโดนส่งมันจะยังไงกำลังตัวเล็กมีความซับแต่ตำไรระบบเวชจะสไตล์เมาหนิประมวยร้อยการสับผมไปเลยความเดียนนี้นะยังอัดดังกันหมดเนี่ยบุ้นร้อยเดียนบางส่วนที่ยังดังยังตีแต่ของป้อนจุดละมาป้อนเลยนะตายอดมาโตเลยเมื่อมาตั้งมาครับจะเสมอเรียกตับร้อยวันตอนนี้คุณมาตายจุดหน่อยยิ่งเป็นไอ้แดงตอนบ้านนะโอเคเอาชุดบ้านนะกูสกัดยืดแต่ไปยืดนะน่ะปลายที่เคลียร์ปลายก็ตรอมทีนะนั่นแหละตรอมมาจับมวยตรอมมาจับน่ะตรอมมาจับเอาก้าเนี่ยที่เอาก้าสำหรับเยื่อคือรูปใบบัตรอิเล็กทรอนิกส์มวยทำไมเทียบแต่ยังต้องเดิมเชียงบิตคอยน์บางอย่างที่ตู้รศักดิ์บิตคอยน์คือจินโนกี้วอนคอยน์คือมันแบนอันจุดประเด็นแต่ไทสกรีนไทสกรีน Samsung สุดทำไม iPhone สุดทำไมเอาจิตงามมาเปลี่ยนอะไรจ๊ะจะต่อไงเจ้าไทสกรีนนะสมาร์ทจะตู้แทนลูกในที่นอนนำมาติดควันติดมุ้นให้แต่เกมเนี่ยคลาสตายอ่ะแล้วกดจุลกดสมร็อกเนี้ยมันจับนานเลยอิเล็กทรอนิกส์ไม่มูเทียนสุดปุ๊บนะยังเลยอิเล็กทรอนิกส์แต่ทำไมแต่สุดปุ๊บนั้นมันดูได้มันลงดับเลยมวยเหมือนบาดเทียบจีนมวยนักบอลลุยแต่ว่าไอ้สักลุยอันนี้จะเล่นแบบเนียนแต่ยืนเนียนกี่ไงโดยที่เนียนนั่งตู้ดูซับมันแม่เนียนแต่ซัมซุงให้ไอโฟนเนียนชราหนักเนียนโมโตโรล่าเนียนเอริสันเนียนโนเกียเนียนไอ้ยักษ์เนียนอิตาลีควันหรือพอควันลิปควันอัมโบควันนี่หลอกโหดแต่ว่าไอ้สักอัมโบก็ปัญญาก็เคยทาวอนคอยตั้งแต่เมียนอายุการปีชั้นกรมหุ่นดีตราอาสาก
ំណូលជាង 6,000 រៀលតោះណា 6,000 រៀលនេះបើយកលុយមកដាក់នេះគឺប្រហែលជាអត់គ្រាន់ទេ 6,000 រៀលណាបានណាអញ្ចឹងក្រុមហ៊ុននេះទូទៅមួយក្រុមហ៊ុនធំតែក្រុមហ៊ុននេះដែរមួយរៀល 5,000 ដុល្លារណាដាក់យឺតលុយទៅសាប់បងសមាធិនំលេងណាលក់ដាច់ជាងគេគេស្វែងរកគេយកមកចុះបញ្ជីយូស្គីនេះណាតែមានស្វាន់ថៃហើយនឹង iPhone គ្រប់គ្នាមើល iPhone ដាច់ចឹងអញ្ចឹងមនុស្សតែងតែចាំបាត់អីវិញដែលល្អក៏ព្រោះតែ Samsung វាទំនើប iPhone ក៏វាទំនើបបើសិនជាគ្រប់គ្នាចាំបានរបស់ទំនើបគ្រប់គ្នាទៅទិញរបស់ហ្នឹងសំលុយទៅទិញរបស់ហ្នឹងចឹងរបស់ហ្នឹងលក់ដាច់ឃើញទេបើរបស់ហ្នឹងលក់ដាច់ក្រុមហ៊ុនហ្នឹងក៏រឹងមាំរីកលូតលាស់ទីផ្សារដែរ One coin ជាប្រភេទលុយអេឡិចត្រូនិកសរីក្រោយប៉ុន្តែលក់ដាច់ currency អត់តន់ឃើញមានក្រុមហ៊ុនខ្វាញ់ខ្វាញ់ខ្វាញ់ណាដាក់បញ្ចូលក្នុងលំដាប់ទេតែយើងត្រូវសិក្សាបាទបាទអញ្ចឹងសេដ្ឋីនេះគាត់ពីមុនមកមុននឹងជួបវងខ្លាញ់គាត់ក៏មិនដែលជាអ្នកមានដែរប៉ុន្តែបច្ចុប្បន្ននេះមួយខែ5លានដុល្លារចុះទំនប់សេដ្ឋីនេះមិនដែរយេលន់មាត់ណាខ្ញុំជឿចេះថាក្នុងចំណោម3អ្នកនេះអ្នកនេះអ្នកនេះមានហើយអ្នកនេះមានហើយចាក់ដាទៀតមិនដែរចុះរឿងអីមានណារឿងអីមានបាទយកថ្ងៃបើកភ្នែកនិយាយតែរឿងវត្តដោតតែរឿងវត្តអត់មានដោតរឿងអីដោតតែរឿងវត្តដោតតែរឿងការផ្ដល់ព័ត៌មានដោតតែរឿងការដែលបញ្ជូលគេប្រាប់គេអត់មានបើប្រាប់គេអត់មានគ្រប់គ្នាគេមានប្រកាសជាយើងមិនក្រទេមែនទេណាអញ្ចឹងសេដ្ឋីនេះមួយខែ5លានសេដ្ឋីនេះមិនទាន់បាន5លានទេបាន50,000យោហើយយោណាយោណាទទួលណាអូខេអាយសេដ្ឋីនេះវិញមួយសប្តាហ៍30,000យូរ៉ូណាតើតលេងឥឡូវខែក្រោយមកទៀតហើយមកស្រុកខ្មែរទៀតហើយទីនេះមកភ្នំពេញហ្នឹងតែជនជាតិថៃខ្ញុំស្គាល់តាមរយៈគាត់នេះឯងតែគាត់ជាមនុស្សដែលមានបញ្ដូងល្អជាមនុស្សចិត្តល្អជាអ្នកមានសិលធម៌ជាមនុស្សស្មោះត្រង់ចេះជួយមនុស្សគាត់ប្រាប់ដំណឹងថាដុកទ័របាទដុកទ័រចាប់បងខ្វាញ់ឲ្យជាប់ហើយថាពៀនជីវិតពៀនហ្នឹងពៀនគឺដូរជីវិតបាទក៏ខ្ញុំគាត់ពេលគាត់ប្រាក់ហ្នឹងគាត់អត់ធន់មានអីធំដុំនេះគាត់ជួលអอฟហ្វិសគេទេចាំតាំងមួយខែពីរខែក្រោយមកគាត់ខ្ញុំជួបជួលអอฟហ្វិសហ្នឹងទិញវិឡាហ្នឹងបីបួនខែក្រោយមកថាខ្ញុំទិញឡានហើយខ្ញុំទៅជិះឡានទៅទិញមកធំក្លិនខ្លាញ់គោថ្មីថ្មីទុកបីបួនខែក្រោយមកថាខ្ញុំទិញវិឡាមួយ3ខែក្រោយទៀតនឹងទិញវិឡាទី2 6ខែក្រោយមកទៀតគាត់ទិញរីសត2ទៀតឥឡូវនេះគាត់កំពុងតែឲ្យខ្ញុំរកមើលដីនៅសៀមរាបដើម្បីបើកហាងកាហ្វេយកជាខ្វាច់ទៀតហេគេយ៉ានេះជាដំណឹងអញ្ចឹងយើងទៅសៀមរាបផឹកកាហ្វេយកខ្វាច់ចូលផឹកកាហ្វេហាងបោះសមេធាមុនគាត់ទៅមិនស្រួលនាំគ្នារាប់ពាន់អ្នកទៅលេងកុំដល់បណ្ដាគឺអញ្ចឹងដែរតែយឺតព្រោះគាត់ចំណូលគាត់មួយខែនេះមួយឆ្នាំអានេះយូរណាស់យូរទៅបាយទីទៅដើម្បីឲ្យមើលច្បាស់ណាបាទ Not business Let's all of us stand up បាទបាទឥឡូវមើលណាខ្ញុំចូល website នេះ businessforhome.com ឥឡូវឃើញប្រហែលណា4លាន4លាន8400ហេ
Okay? In one five minute, we'll reply to some paper top dog. Now, one five minute, you know? Run back on the morning, which now is off the finish. Up me, eh? But then my hand me in the bronze. The note was what? My dog made it from the people. God, cheer, but when come on down, people look squat on. គាត់មានទួលនីតិទស្សនវិស័យគាត់ដូច Bill Gates Bill Gates ទស្សនវិស័យរបស់គាត់នឹងដាក់កុំព្យូទ័រនៅតាមគ្រប់ផ្ទះនៅលើពិភពលោកទស្សនវិស័យរបស់ Dr. Richard នឹងធ្វើឲ្យមនុស្សមានទូរស័ព្ទដៃនឹងមានធនាគាររៀងខ្លួននៅលើពិភពលោកគេហៅថា Mobile Bank នេះជាទស្សនវិស័យរបស់គាត់ពេលដែលមនុស្សមានលុយនេះហើយសន្តិភាពត្រូវមានហើយដោយសារអត់មានការគាំទ្របើមានការលុយកណ្ដាស់តែ10000ខ្មែរមក100000ខ្មែរចាំភ័យផងកុំថាឲ្យ100000ដុល្លារតែការលុយ Digital របស់នឹងដាក់ក្នុងទូរស័ព្ទអត់មានអ្នកណាមកប្លន់ទៀតបានបាទដោយហេតុអីយកទៅទូរស័ព្ទណែប្លន់ទូរស័ព្ទ4500ដុល្លារអត់បញ្ហាដូចខ្ញុំពលានតែយកបានទេព្រោះសុខភាពណាស់អ្នកឯងត្រូវដឹងមាន password ខ្លួនឯងអញ្ចឹងគាត់ប្រាប់ហើយទី1មានសន្តិភាពទី2កាត់បន្ថយនូវភាពក្រីក្រព្រោះឡើងត្រូវការឲ្យអ្នកចាំតាស៊ីហើយអ្នកចាំតាស៊ីគឺភាពទី1នោះភាពទី3យើងបញ្ជូនលុយញ៉ាលុយយើងមិនមែនបញ្ជូន direct ទេកាលមុនខ្លងដែរវាត្រូវពឹងតាអមយើងអញ្ចឹងតាយើងបញ្ជូនទៅស្ថាប័នមួយនោះបាទនឹងចាំឆ្លើយខ្លួនឯងបានដល់អ្នកដែលទទួលបាទតាជិះនឹងពឹងនេះទៅឲ្យកំសុំគេដុល្លារគេស្ថាប័នមួយនោះឈ្មោះថាអីគេបាទនេះស្ថាប័ននេះតែដល់ពេលប្រព័ន្ធនេះកាលាបញ្ជូនខ្វាច់តទៅដល់ direct អត់ចាំឲ្យខ្លួនកាត់ខ្លាប់អានេះតែបញ្ជូនម៉ោងណាក៏បានដូចលោកខ្ញុំតែនិយាយតាមលោកសាស្ត្រាចារ្យខ្ញុំសវណ្ណឌីក៏ថាបញ្ជូនពីលើក្រែក៏បានបញ្ជូនពីក្រោមក្រែក៏បានបញ្ជូនបន្ទប់ទឹកក៏បានណាបញ្ជូនគ្រប់ពេលវេលាហើយអត់ត្រូវការអ្នកដែលមើលថែទេបញ្ជូនគ្រប់ពេលបាទអរគុណអញ្ចឹងបើចង់ទៅបញ្ជូនម៉ោងណាក៏បានបញ្ជូនពេលណាក៏បានបញ្ជូនឲ្យអស់សេវាកម្មតិចបើធៀបជាមួយនឹងប្រព័ន្ធមួយនេះប្រព័ន្ធចាស់នេះដែលយើងហៅថាបែននេះចូលតាមមនុស្សពេញនិយមប្រើវាបាទមួយអាចឆ្លើយបានទេពេញនិយមប្រើមែនទេព្រោះប្រើទៅអស់សេវាកម្មតិចនេះដែលយើងត្រូវសិក្សាអញ្ចឹងហើយអ្នកចំនួនក៏គាត់មានឱកាសរស់ស៊ីបានមហាពាន់ចិត្តដែរបាទបញ្ជូនធៀបចូលក្លឹបដូច្នេះគាត់សប្បាយចិត្តណាស់អូលួយអញមកដល់ដាក់បញ្ជូននៃវត្តណាគេទៅវាមួយក៏បញ្ជូននៃវត្តណាគេហើយលួយមកដល់កន្លងទៅបញ្ជូននៃវត្តហើយកន្លះខែមិនលួយមកដល់ឬមួយក៏10ថ្ងៃមិនលួយមកដល់បារម្ភទេបាទហើយលួយមកដល់លួយធ្លាក់ខ្លាយទៀតតែបញ្ជូនឆ្លងកាត់ប្រព័ន្ធថ្មីបញ្ជូនផ្ទាល់តែម្ដងចូលមកដល់មកចាក់លុយលឿនអត់នេះគឺជាទស្សនវិស័យរបស់គាត់ក្រុមហ៊ុនដែលត្រឹមត្រូវគេមានទស្សនវិស័យរបស់គេបង្កើតឡើងដើម្បីអីបំរើផលប្រយោជន៍អីមិនមែនគ្រាន់តែបង្កើតឡើងដើម្បីយកលុយទេគេយកលុយដូចគ្នាប៉ុន្តែផលប្រយោជន៍ដូច Facebook ចឹងអង្គការឡើងដើម្បីបំរើឲ្យមនុស្សទំនាក់ទំនងគ្នាមាន friend ច្រើនណាខ្ញុំឥឡូវមានអាមេរិកកាំងណា add friend មកទៀតហើយណាអញ្ចឹងមាន connection អញ្ចឹងគឺនេះជាទស្សនវិស័យរបស់គាត់ទស្សនវិស័យមានន័យថាការយល់ឃើញការមើលឃើញការចង់បានអ្វីមួយដែលគាត់ចង់បានក្នុងគោលបំណងមួយបំរើផលប្រយោជន៍មនុស្សទៅលើផែនដីបាទអានេះគេហៅចឹងរូបិយប័ណ្ណនេះវាជាប្រភេទនៃលុយអេឡិចត្រូនិកថ្មីហើយលុយអេឡិចត្រូនិកនេះ
ប្រើប្រាស់នៅឆ្នាំ2018បាទលុយអេឡិចត្រូនិកនេះនឹងមានសមត្ថភាពខ្លាយទៅជាលុយថ្មីមួយដែលទំនើបជាងលុយ Bitcoin ទៀត Bitcoin មិនបាន600ជាងណាចុះទំនើបជាងយ៉ាងម៉េចដែរបាទហ៎ពីណាគេបើវាទំនើបជាងវាប្រកាសជានៅខាង08ណាខាង08បាទអត់អីគាត់ត្រូវការអត់ទេឥឡូវនេះមកដល់ម៉ោងនេះអត់មានរឿងបន្ទាប់ទេខ្ញុំហ៊ានទាញថានឹងបាននឹងបានដោយសារអីទី1ក្រុមហ៊ុននេះវាបង្កើតឡើងចំនួនធំជាងបាទបាទវាមានការជឿលឿនជាងក្រុមហ៊ុននេះទី2គឺវាមានចំនួនធំជាងBitcoin មានតែ21លាន OneCoin 120,000 លានអញ្ចឹងវាប្រើប្រាស់បានទលំទលាយជាងបើប្រើប្រាស់ទលំទលាយជាងវានឹងល្បីជាងទីជំនោះតែប្រទេសណាក៏គេគិតចាយ OneCoin ដែរយ៉ាងងាយស្រួលឡើយចូលដេកថៃពុត 7-11 យក OneCoin ចូលជប៉ុនទិញឡាន BCBC យក Coin ដេកអូតែលយក Coin ទិញសំបុត្រយកខេត្តក្រុងណាតែកន្លែងណាក៏វិញដែរឆ្វេងស្ដាប់ឃើញវិញដូចទៅវិញពីមុនមកអូឡាំពិកអញ្ចឹងយើងហត់មើលអញ្ចឹងបើវិញកាត់ងាយស្រួលអត់វាខ្វាច់ចិត្តដែរជីវិតហត់និយមដូចគ្នានឹង Facebook ហ្នឹង Facebook កាត់មកដើម្បីមិនមែនបំរើតែផលប្រយោជន៍ប្រជាជនអាមេរិកណាតែផ្ទុយទៅវិញបំរើប្រជាជនពិភពលោកមែនបាទអ្វីដែលបំរើមនុស្សក្នុងលក្ខណៈរួមកុំព្យូទ័របង្កើតអាមេរិកបំរើមនុស្សនៅលើពិភពលោកពីមុនមកនោះតើមួយមួយដូចឃើញអីចឹងអស្ចារ្យមែនទេហើយកុំព្យូទ័រចំណងនោះក៏មានក៏មានប៉ុន្តែឥឡូវវារីកចម្រើនវាធ្វើឲ្យយើងងាយស្រួលអញ្ចឹងបងខ្លាញ់នេះវាជាឱកាសនេះដំណាក់កាលអីងាយរកពីខ្លាញ់វិញមិនដែរណាស់នៅជាដំណាក់កាលដំបូងដែលយើងដល់ប្រើប្រាស់ Internet ឡើង KYC លើពិភពលោកក៏ដូចជាបណ្ដាលោកមានទំនុកទុកចិត្តព្រោះរដ្ឋាភិបាលខ្លាចដល់នេះបាទมันអាចអ្នកឯងទេវាស្គាល់មុខអ្នកឯងអញ្ចឹងបើសិនជាស្គាល់មុខអ្នកឯងក៏លុយទៅធ្វើអីក៏គេដឹងដែរប្រព័ន្ធនេះគឺមានតម្លាភាពឆាលោកឆាមកក្រុមហ៊ុនយើងនេះមិនមែនជាក្រុមហ៊ុនដាក់លុយបានលុយទេកុំឲ្យមានបំពុះខ្លះរហូតទៅដល់និយាយទៅដល់ពីណាទូរទស្សន៍ហេអង្គនេះហេថាក្រុមហ៊ុននេះដាក់លុយបានលុយមិនមែនទេក្រុមហ៊ុនយើងបើកបង្រៀនឲ្យជលអំពីលុយស្គាល់អំពីលុយដឹងអំពីទីផ្សារហ៊ុនពិភពលោកចរាចរទីផ្សារលុយនៅលើពិភពលោកដំណើរការយ៉ាងម៉េចទិញហ៊ុនលក់ហ៊ុននៅលើពិភពលោកដំណើរការយ៉ាងម៉េចពេលដែលយើងមានគឺយើងមានអនឡាញហើយនៅទីនេះគឺជាមជ្ឈមណ្ឌលបណ្ដុះបណ្ដាលដែលអាចឲ្យបងប្អូនអាចមករៀននៅទីនេះស្វែងយល់អំពីចំណេះដឹងផ្នែកហិរញ្ញវត្ថុរៀនប្រឡងមានសមត្ថភាពប្រឡងជាប់បានបងប្អូនខ្លះសួរចុះសញ្ញាបត្រក្រសួងទទួលស្គាល់សញ្ញាបត្រគឺជាការវាស់នៅចំណេះដឹងរបស់យើងយើងប្រឡងជាប់បានយើងមានសញ្ញាបត្រយើងប្រឡងបានជាប់យើងអាចបានសញ្ញាបត្រទេសញ្ញាបត្រនេះបង្រៀនឲ្យយើងយល់ដឹងអំពីទីផ្សារហ៊ុននៅលើពិភពលោកបង្រៀនឲ្យយើងរក្សាលុយឲ្យមានសុខភាពបង្រៀនថាឲ្យយើងដឹងថាតើពេលណាយើងសម្រេចចិត្តទិញហ៊ុនណាមួយនៅក្នុងការដើម្បីលុយមានតែមនុស្ស 5% ទេដែលគាត់មិនអាចបានលុយការកូនការចាយមានន័យថាអសអីគេនៅលើពិភពលោកមនុស្សរស់លុយតែ4ហ្នឹងស៊ីឈ្នួលខ្លួនឯងហើយនេះអត់ស៊ីឈ្នួលគេទេត្រូវតកែគេបើក្រុមហ៊ុនជួយប្រើលុយអត់ជួយការ You sleep your money don't sleep តើណាលុយរបស់យើងអត់ចេះទេលុយរបស់យើងគឺការដែលហត់នឿយមិនដែលប្រាក់យើងម្ដងថាអូខ្ញុំហត់ណាស់តែយើងនេះដើរវិញប៉ុន្តែក្រោយមកកើតកូនកើតចាស់
ប្រសិនបើយើងឆ្លាក់យើងមើលអតីតហ្នឹងតែប្រសិនបើយើងមើលអតីតនេះចំណាយពេលវេលាមួយជីវិតនៅតែលំបាកនៅតែយ៉ាប់យើងព្រោះឱកាសខ្លាំងទៀតអត់មានមាន 15% ដូចអូនជាគ្រូពេលដែលអូនកាន់បិចកាន់ដីសឈរពន្យល់អូនបានចំណូលអូនពន្យល់អត់ចូលអត់បានអូនអត់មានឱកាសបានចំណូលទៀតទេមានន័យថា you work for money អរិយ work for money ចឹងយើងមានពេល24ម៉ោងអស់ការខ្លាយទីណាមានពេល 15% ទេអានឹងសភៅរ៉ូបឺតគាត់និយាយចឹងព្រមជឿទៅមើលរ៉ូបឺតគីយូសាគីអានេះវិញ money working for you តើអ្នកបងដែរអានពេលហ្នឹងអត់ធ្លាប់តែឮគេធ្លាប់តែឮថ្ងៃនេះជាឱកាសណាឱកាសមាសឱកាសពេជ្រឱកាសប្រាក់ដែលបងចំណេញពេលច្រើនណាស់ធៀបជាមួយនឹងខ្ញុំខ្ញុំបាក់បងពេល20ឆ្នាំតំងតាំងរឿងនេះបានទេបងលែងសង្ហាបានដឹងរឿងនេះឥឡូវគឺបងឯងនៅសង្ហាណាទីទៀតទៅចាស់ហើយគេហៅតាគេហៅអ៊ុំហើយឥឡូវមានលុយពូហ្នឹងហ្នឹងហើយណាដល់ចាស់យើងអត់ដឹងអាចគេអូទឹកថៃតែមើលសិននៅកន្លែងណាកន្លែងនេះបើនៅកន្លែងនេះទៅស្រុកយ៉ាងណាក៏នៅតែមិនមានតែបើនៅស្រុកនៅកន្លែងនេះនៅប្រទេសណាក៏មិនខ្វល់ដែរតើណាណាមិនចាំបាច់ធ្វើដំណើរចាក់ស្រុកបាច់ម៉ែបាច់អ៊ំតាមពេលទៅរកទេពីនៅតែកន្លែងនេះជួបម៉ែអ៊ំសบายតើណានៅកន្លែងនេះល្អមួយឬមួយប្អូនថាអរេខ្ញុំចាំនៅកន្លែងអាស្រ័យលើយើងតើចាំផ្លាស់ប្ដូរជីវិតជំហានទី1ត្រូវផ្លាស់ប្ដូរគំនិតលោកបានមានតើបើសិនជានៅរៀនមហាវិទ្យាល័យនេះមហាវិទ្យាល័យនោះ master នេះ master នោះបានសញ្ញាបត្រប៉ុន្តែសញ្ញាបត្រនោះប្រាប់យើងថាតើយល់ឬដឹងយើងបាន free token តាមបីយកមកដូរយក one coin មកយកមកដូរយក one coin token គឺតែតែនៅកន្លែងនេះពេលយើងរៀននេះគឺជាដែលចង់បង្ហាញអំពីជាតួលេខសំខាន់បងប្អូនជាច្រើនដែលគាត់និយាយថាទៅជឿអីអាលុយខ្យល់យ៉ាងម៉េចទៅបាទហើយត្រូវដឹង technology បច្ចេកវិទ្យាគេរកទុកដែរជាមិនដែរ internet អីគេមិនប្រាប់ខ្យល់ Google ប្រាយនេះខ្យល់អ៊ីមែលប្រាប់ខ្យល់តែអស់លីងអស់លុយអត់តែចេញសួរថាម៉េចគឺលក់ដែនសម្រាប់ទំនាក់ទំនងតើមានលុយចូលបណ្ដាថាលុយនេះវាការកូនការចាំការមានដបងតើលុយនឹងការកូនការចាំ71,000 71,000គ្រាន់តែមានណាមានលុយចូល71,000 71,000យូរ៉ូអត់បានចំណូលអីទាំងអស់$83,000បានតែ i plus t តែប្រកបមកវិញឆ្លាតវិញហ្នឹងស្ដាប់ទេមាននានីសញ្ញាបត្រមិនតម្រូវឲ្យទៅធ្វើការឲ្យគេទេប៉ុន្តែនេះនៅកន្លែងនេះតានៅកន្លែងណានៅកន្លែងអសអីគេនេះស្ដាប់ទេបបបួនចំណាយបងលុយរៀនតែម្ដងបានលុយមកវិញបានបាទការបងលុយថា$7,000 $7,000ឥឡូវបានបាន70,000ណា76,000ណា83,000 100,000 83,000ណាសួរថាការកូនការចៅឲ្យយើងដាក់នេះ description នេះតោះ finish មែនអត់ទេ description យល់ទេចង់ទៅសេនេះរៀនខ្លួនឯងសោះមានជំនាញសោះប៉ុន្តែមានចំណោទពីការរៀនវិញអានឹងតែយើងប្រើភាពឆ្លាតវៃរបស់យើង
អូនត្រូវយល់ណាសម័យមុនបកកែដេម៉ុងត្រេម៉ាត់គេថាឆ្លាតប៉ុន្តែសម័យបច្ចុប្បន្នឆ្លាតនិយមនៃឆ្លាតគឺទៅវើបើអូនធ្វើឆ្លាតគេហៅថាអូនអ្នកឆ្លាតតែណត់តែបើសិនយើងធ្វើទៅអត់ឆ្លាតយើងអត់ឆ្លាតទេនិយមនៃឆ្លាតគឺរបៀបនៃការធ្វើមិនមែនយកបកកែម៉ាត់តែបកកែអីអូពីក្មេងវិញខ្ញុំធ្លាប់អញ្ចឹងអូអានេះរកឃើញអានេះរកឃើញព្រឹស្ដីនេះណាអីណាដោះស្រាយព្រឹស្ដីបាត់អីចឹងចាញ់យើងអួតដាក់គ្នាប៉ុន្តែចូលរំដោះពេលហ្នឹងចាញ់ហួយទាំងអត់បានរៀនផងប៉ុន្តែហួយចាំងមួយយកទៅណាអត់តិចដីទីនេះព្រោះវារកស៊ីតលុយហ្នឹងបានសារគេធ្វើឆ្លាតដល់យើងនេះទៅជ្រើសរើសរបបគ្រូអញគ្រូម៉ាត់ឲ្យតែគ្រូប្រពន្ធល្អឃើញណាមែនអត់ជឿអត់មិនហ្នឹងហេងអត់មានប្រពន្ធរៀនវាន់ខ្វាយហ្នឹងមានប្រពន្ធលែងល្អគ្រូប្រពន្ធសតអ្នកគ្រូប្រពន្ធល្អរៀនមានសញ្ញាបត្រសញ្ញាបត្រនេះអូនរៀនចប់អូនទៅបើកវិជ្ជាមាសគឺខ្លាំងមកជំនាញអូនខ្លាំងមក technical analysis risk management ហានិភ័យបើហានិភ័យតើគួរគ្រប់គ្រងយ៉ាងម៉េចអានេះឲ្យអូនចេះព្រោះថ្ងៃនេះការរស់ស៊ីរបស់ខ្មែរយើងច្រើនតែតាមគ្នាអត់បានសិក្សាហ្នឹងទេបើឃើញគេលក់កាតៀវដាច់គេអាចចង់លក់ដែរបានទេបាទបើឃើញគេលក់កាហ្វេដាច់គេអាចបានហាងកាហ្វេដែររបបរស់ស៊ីតាមគ្នាទើបហានិភ័យខ្ពស់តែបើសិនយើងបានរៀនដឹងថាអូគួរតែបើកទៅមុនគួរបើកហើយបើវាមានបញ្ហាឬមានឥទ្ធិពលស្កាត់ហេតុអីបានវាចំណេញទៅមុខទៀតវាយ៉ាងម៉េចយើងសិក្សាហ្នឹងតោះទេបានជាជាងយើងជំនួយក្បាលមកធ្វើអូគេលក់កាទៀវឯងលក់កាទៀវដែរគេបើកគ្នានេះគេបើកគ្នានេះនៃចិត្តហ្នឹងដែរអត់បានសិក្សាគេហៅថា risk managementអូនមាននៅក្នុងនេះបងយល់ដឹងអំពី risk management នឹងត្រឹមត្រូវអូនធ្វើអីមួយគឺយើងមានបង្ការទុកជាមុនសប្តាហ៍ថ្ងៃយើងហេងឬសយហេងទៅលក់ដាច់ទៅសយទៅលក់ឡើងផាត់ខាតទៅដោយសារយើងអត់បានរៀនអញ្ចឹងបងប្អូនគ្រានៅនេះអូនចេះមកបាទមានសញ្ញាបត្ររៀនហើយបានចំណូលមកវិញណាអញ្ចឹងបានលុយមកវិញហើយអូខេជឿតាមមើលណាបានលុយហើយគឺយើងយកមកលក់វិញណារៀនកាលឆ្នាំមុនលុយនេះបម្លែងសុខភាពស្អាតមកដល់ឥឡូវឡើង7អឺរ៉ូខាតគឺមួយចំណេះតិចទៀតមិនយូរឡើង8អឺរ៉ូជា9អឺរ៉ូ10អឺរ៉ូ11អឺរ៉ូអញ្ចឹងវាជាអ្វីដែលយើងត្រូវមើលថាពិតឬមិនពិតកុំឲ្យគេជឿខ្ញុំណាខ្ញុំខ្លួនឯងលើមុតអត់ជឿខ្លួនឯងទេបណ្ដាខ្ញុំស្រាវជ្រាវស្វែងយល់តាមតាមព័ត៌មានព្រោះសម័យនេះសម័យព័ត៌មានដូច្នេះយើងប្រើបានព័ត៌មានហ្នឹងឲ្យបានច្បាស់លាស់រៀងរាល់ថ្ងៃបាទអញ្ចឹងទៅពេលដែលយើងតាមតាមយើងដឹងអូ3ឆ្នាំទៀតដុកទ័ររចាក់គាត់ថានឹងឡើងពី0.5ទៅ100អ្វីអស់នេះឯងដែលធ្វើឲ្យផ្នែកគណិតរបស់យើងចាប់ដើមតាមមើលណាបាទអញ្ចឹងរៀនបានចំណងមកវិញមូលហេតុដែលលុយនេះឡើងថ្លៃមានហេតុមានផលអ្នកខ្លះក៏ថាទៅជឿអីលុយហ្នឹងដូចគ្នានឹងអ្នកដែលមិនដែរប្រើប្រាស់ Facebook ពីមុនមកអត់ចង់ប្រើប៉ុន្តែបច្ចុប្បន្នគាត់ចូលចិត្តប្រើអ្នកប្រើកាន់តែច្រើនចំណូលរបស់ម្ចាស់ Facebook កាន់តែច្រើនcurrency នេះមានចំនួនតែ120,000លៀនទេមនុស្សកើតមកត្រូវការអីមនុស្សកើតមកត្រូវការលុយមនុស្សត្រូវកើតមកត្រូវការចាយលុយគ្មានក្មេងណាដែលកើតមកមិនត្រូវការចាយលុយទេមែនអត់បាទលឹកលែងដើមចេកលឹកលែងតែជ្រូកជ្រូកក៏វាត្រូវការលុយដែរលុយនេះម្ចាស់វាតែមករៀបចំបាយជ្រូកឲ្យវានឹងវាអត់ស្អីពុំធាត់ឡើយចាំគោលដៅត្រូវការលុយត្រូវការដាក់ចំនួនកំណត់លុយនេះអាចសឹកលេខរឹងដូចលុយកដាក់លុយកដាក់មានសឹកលេខរឹងមានខ្លាំងខ្លាយ
អញ្ចឹងសួរថាអាពីនេះវាធ្វើឲ្យមនុស្សយ៉ាងម៉េចចូលចិត្តវាអ្នកដែលចាប់អកាសបានដូចទីដីនឹងពេញមុនគេតើហ្នឹងបាទដល់ឡគេអស់ហើយអ្នកទៅទិញលើក្រោយយ៉ាងម៉េចណាហើយលុយនេះមិនមែនការមកដើម្បីបំផ្លាញលុយបណ្ដាប្រទេសផ្សេងទៀតទេមិនមែនការមកដើម្បីបំផ្លាញលុយដុល្លារលុយយូរ៉ូលុយបាតលុយយេនលុយរៀលទេតែទុយទៅវិញជាលុយអញ្ញាតតាដូចវិញដែលកាត់ឡើងមកមិនមែនបំផ្លាញជំនាញទៀតទេដល់ហ្នឹងបាទវិញកាត់ឡើងមកអ្នកខ្លះថាអូបើវិញទៅវាគេខឹងណាបងស៊ីបាត់នឹងកាត់មុខកាត់មាត់លុយផ្ញើទៅតាមទៅវាទីសោះហ្នឹងហេតុអីបានអ្នកឯងមកបើកអាហ្នឹងមិនមែនទេតោះណាបងកើតឡើងដើម្បីបំរើមនុស្សនៅក្នុងប្រទេសខ្មែរវិញ AMK បាទ True Money and Azive Loy Lee Huo បដិញ្ញជើងនេះយ៉ាងបើសិនវិញធ្វើព្រោះគេរត់មកបើក AMK ប្រើពីហួរប្រើអីមិនដឹងដូច្នេះខ្ញុំនិយាយរងថ្ងៃវាឃោសនាឲ្យវិញចឹងព្រោះអីជាក្រុមហ៊ុនសេវាកម្មបាទនេះបាទវងខោយវាជាក្រុមហ៊ុនសេវាកម្មបងរៀនហើយបងប្រើសេវាកម្មឲ្យមនុស្សទៅលើពិភពលោកបើវាជាក្រុមហ៊ុនសេវាកម្មវាខុសពីក្រុមហ៊ុនដាក់លុយបានលុយក្រុមហ៊ុនដាក់លុយបានលុយគ្មានអ្វីក្រៅពីដាក់ប៉ុណ្ណេះបានប៉ុណ្ណោះទីបំផុតក្រុមហ៊ុនសេវាកម្មត្រូវចាំថាគេមានតែសំអិតសំអាងសេវាកម្មរបស់គេឲ្យកាន់តែល្អដើម្បីទាមទារឲ្យមានមនុស្សកាន់តែទុកចិត្តមែនអត់បើសិនជាយើងយកលុយទៅផ្ញើតាមវិញហើយវិញត្រាប់តែអ្នកនៅនោះដកលុយអត់បានលុយយើងជួយឲ្យយើងមានទំនុកចិត្តអត់ជួយឲ្យមានមនុស្សប្រើមកពេលនេះអត់មានទេទុយទៅវិញគេសុខចិត្តអត់ទៅផ្ញើសេវាកម្មណាដែលថោកជាងផងដូចឥឡូវដូចមានអីគេគ្រូម៉ានីឬមួយអីធូរថ្លៃប៉ុន្តែគេនៅតែផ្ញើវិញទៀតដល់ចៃវិញគេមានភាពកក់ក្ដៅដល់មែនទេវិញបានលុបឈ្មោះល្អពីមុនគេហើយអានេះគេហៅថា brand name បើពាក្យថា brand name នេះគឺឈ្មោះរបស់គេនឹងបោះសំឡេងទូទាំង25ខេត្តក្រុងបាទ phone coin នៅពេលដែលសេវាកម្មនេះចិត្ត1នាទីបញ្ជូនឆ្លងដែនបានទិញកាហ្វេប្រាប់ពី1នាទីទិញសម្បត្តិយន្តហោះប្រើពេល1នាទីបញ្ជូនម៉ោងណាក៏បានពេលវេលាណាក៏បានពីប្រទេសណាក៏បាននោះហើយគឺជាវិញតែវិញអន្តរជាតិតើនេះបាទអញ្ចឹងបំរើផលប្រយោជន៍មនុស្សអត់មានអ្នកណាមួយទៅជំទាស់បានទេ technology យឺតប្រើប្រព័ន្ធមួយគ្នាបាទយឺតទៀតបាទអញ្ចឹងលុយនេះកាត់ឡើងតាមឯកសារតែជាអញ្ញាតតាបំរើសេវាទៅឲ្យមនុស្សឲ្យជាកាត់ bond ខ្វាយទៅអាមេរិកចាយដុល្លារទៅថៃដកមកចេញលុយបាទទៅវៀតណាមចេញលុយដុល្លារបងជំនឿចាំស្គាល់គាត់អត់ចាំបាច់ដើរទៅដូហាងស្រួលទេនៅពេលដែលគ្រប់គ្នាមើលឃើញតែស្រួលងាយមានបងប្អូនកាន់លុយដុល្លារនៅក្នុងស្រុកខ្មែរដោយងាយស្រួលជាជាងកាន់លុយខ្មែរអានេះជាការពិតគ្រប់គ្នាបើជឿឆែកបងមកមានលុយដុល្លារបាទតើនេះគឺជាភាពចេះស្ដាយអញ្ចឹងនៅពេលដែលមនុស្សប្រើទៅងាយស្រួលមនុស្សចូលចិត្តប្រើអ្នកលក់ទំនិញក៏នឹងងាយទទួលដែរគាត់លក់ទំនិញក៏ថាអេបើខ្ញុំមិនគឺទទួលលុយនឹងខ្ញុំចំណេញច្រើនចិត្តខ្ញុំកាន់តែទទួលអញ្ចឹងបើខ្ញុំកាន់តែទទួលហាងមួយនេះទទួលហាងមួយនោះទទួលទៅកន្លែងណាក៏មានហាងទទួលលុយនេះដែរអញ្ចឹងបើសិនមានហាងទទួលលុយនឹងយើងទៅកន្លែងណាមានលុយនឹងក៏ងាយស្រួលចាយដែរដល់ទេបាទអញ្ចឹងបើសិនងាយស្រួលចាយទំនុកទុកចិត្តកើតឡើងនេះកើតឡើងមានអញ្ចឹងបើសិនទំនុកទុកចិត្តកើតឡើងមានបន្លៃមានទេបន្លៃមានកន្លែងនឹងដែលយើងសិក្សាវាអ្នកខ្លះគាត់អត់ខ្វល់សិក្សានេះគាត់ខ្វល់ខ្វាយតែក្រុមហ៊ុនចេះចុះចេះចុះដល់ណាអញ្ចឹងយើងត្រូវសិក្សាសិនមុនសន្និដ្ឋានថាយ៉ាងម៉េចមិនណាអញ្ចឹងវានឹងតាក់ទាញអតិថិជននៅលើពិភពលោកហាងបណ្ដាផ្សេងផ្សេងទៀតនៅលើពិភពលោកទទួលយកលុយនេះបើសិនជាគ្រប់ហាងនៅលើពិភពលោកតែមកលៀនហាងទទួលយកលុយនេះយើងសប្បាយចាយទេចូល 7-11 ទៅថៃ 7-11 រាប់ពាន់រាប់ម៉ឺនហាង
ហើយនឹងមានហាងផ្សេងផ្សេងទៀតដូចជា Lotus អីហ្នឹងឥឡូវគេចាប់ដើមទទួលហើយអាហ្នឹងជាព័ត៌មានដែលយើងត្រូវសិក្សាតោះនេះបាទចឹងមានបានចំណូលមកវិញបាទរៀនបានចំណូល learning for profit តោះនេះបាទចឹងនៅមកដល់ពេលនេះគឺវេលាកាន់តែថ្ងៃហើយ30នាទីជាងដែលខ្ញុំបញ្យល់នេះចឹងយើងមើលនៅក្នុងនេះគឺយើងឃើញថាក្រុមហ៊ុនមានទស្សនវិស័យត្រឹមត្រូវមាននេះ Mastercard នេះOneCoin has taken another tremendous leap toward becoming top cryptocurrency worldwide. OneCoin បានបោះជំហានយ៉ាងមហាអស្ចារ្យមួយពុះបន្ថែមទៀតក្លាយទៅជាក្រុមហ៊ុនលុយអេឡិចត្រូនិកទីលំដាប់ពិភពលោកយើងមានមោទនភាពណាស់ដើម្បីនឹងសូមប្រកាសថានៃ UPI Card ណាដែលសហការរយៈការបំពេញបែបបោះតាមរយៈវាថា procedure នេះឯងដោយពុំចាំបាច់ពេលវេលាយូរចាំបើយើងមានការនេះយើងបាញ់លុយនឹងចូលការនឹងពោងយើងទៅចាយនៅណាឈរតកាទៅណាពិភពលោកងាយស្រួលអត់អញ្ចឹងនេះគឺដំណឹងព័ត៌មាននេះគឺអស្ចារ្យណាស់ដែលនឹងប្រកាសដោយ OneCoin អ្នកគេប្រាប់ព័ត៌មាននេះអស់នេះដែលយើងត្រូវស្វែងយល់តាយើងមានលុយយើងមានការយើងមានការទីតាំងចាយបានតាអញ្ចឹងអ្វីដែលជាទស្សនវិស័យរបស់ក្រុមហ៊ុននេះនឹងធ្វើឲ្យមានលក្ខណៈ global global មានន័យថាពិភពលោក transparent មានន័យថាច្បាស់លាស់បញ្ជូនទៅឃើញបញ្ជូនទៅដល់អ្នកណាស្គាល់មុខអ្នកនោះអ្នកទទួលម៉ោងណាថ្ងៃណាវេលាណាបាទគ្មានព្រំដែនងាយស្រួលហើយនឹងមានសុវត្ថិភាពប្រើប្រាស់ប្រព័ន្ធទំនើបចឹងក្រុមហ៊ុនគេមានទស្សនវិស័យថា2ឆ្នាំគេនឹងមានសមាជិក